បាទមានប្អូនស្រីម្នាក់គាត់បានឆាតមកខ្ញុំហើយគាត់បានសួរអំពីវិធីសាស្ត្រពង្រីកអាជីវកម្មរបស់គាត់តាមរយៈលក់ធ្វើយ៉ាងម៉េចឲ្យបានច្រើនជាងមុនឥឡូវនេះចំណូលរបស់គាត់ក៏លក់បានយ៉ាងតិច $1,000ក្នុងមួយខែគិតជាប្រាក់ចំណេញសុទ្ធគាត់ចង់បានច្រើនជាងនឹងហើយខ្ញុំក៏សួរថាហេតុអ្វីបានជាចង់បានប្រាក់ចំណេញច្រើនជាងនឹងគាត់ថាចង់បានប្រាក់ចំណេញច្រើនជាងនឹងដើម្បីយកលុយទិញឡានជិះខ្ញុំក៏សួរបន្តទៀតថាហេតុអ្វីបានជាប្អូនចង់ទិញឡានជិះគាត់ថាដោយសារគាត់មានមិត្តភ័ក្តិស្រីរបស់គាត់មិត្តភ័ក្តិស្រីនោះគេធ្វើការនៅក្នុងក្រុមហ៊ុនឯកជនដែលមានប្រាក់ខែ $1,200ហើយគេទៅទិញឡានថ្មីថ្មីឡាននោះគឺមានតម្លៃ $25,000គេថាឡានទំនើបហើយកក់លុយមុនគឺ$10,000នៅសល់$15,000ទៀតត្រូវបង់រំលោះបង់រំលោះជាង2ឆ្នាំហើយត្រូវបង់ប្រចាំខែហ្នឹង$700មួយខែ$700ខ្ញុំសួរបន្តថាហេតុអ្វីបានជាប្អូនចង់ជិះឡានអញ្ចឹងគាត់ថាដូចចំណែនគេគាត់ថាប្រាប់តាមត្រង់លោកគ្រូអារម្មណ៍របស់ខ្ញុំដូចចំណែនគេឃើញមិត្តភ័ក្តិមានឡានជិះក៏កើតចិត្តចំណែនចង់មានឡានជិះនឹងគេដែរខ្ញុំក៏បានសួរថាប្អូនស្រីប្រសិនបើប្អូនឃើញមិត្តភ័ក្តិរបស់ប្អូនកំពុងតែធ្លាក់ក្នុងនរកតើប្អូនច្រណែនដែរឬទេប្អូនចង់ធ្លាក់ដែរឬទេគាត់ថាអត់ទេអត់ទេអត់ចង់ធ្លាក់ទេហើយក៏សួរថាម៉េចបានជាលោកគ្រូថាមិត្តភ័ក្តិរបស់ខ្ញុំកំពុងធ្លាក់នរកខ្ញុំថាមិត្តភ័ក្តិរបស់ប្អូនអត់ទាន់ធ្លាក់នរកទេខ្ញុំគ្រាន់តែឧទាហរណ៍ថាប្រសិនបើឃើញមិត្តភ័ក្តិរបស់ប្អូនធ្លាក់នរកតើប្អូនច្រណែនដែរឬទេគាត់ថាអត់ច្រណែនទេមានតែចូលរួមសោកស្ដាយជាងខ្ញុំក៏បានប្រយោគគាត់ថាយ៉ាងណាមិញការទិញឡាននេះប្រាក់ខែ $1,200កក់$10,000បង់រំលោះ$700ក្នុងមួយខែថ្មីត្បិតថាមិនមែនធ្លាក់នរកទេប៉ុន្តែគឺធ្លាក់ខ្លួនដែរធ្វើឲ្យធ្លាក់ខ្លួនសួរថាធ្លាក់ខ្លួនមិនទៅធ្លាក់ខ្លួនថមថយនៅប្រាក់ចំណូលហើយធ្ងន់កជាងមុនធ្ងន់ក្បាលជាងមុនប្រាក់ចំណូលដែលរកបានមួយខែ1,200ឥឡូវនេះធ្លាក់មកនៅត្រឹមតែ500ទេព្រោះបានបង់រំលោះមានកតបកិច្ចបង់រំលោះឡានអស់700អញ្ចឹងនៅសល់500ហ្នឹងនៅសល់500ពីមុនប្រាក់ខែ1,200ឥឡូវប្រាក់ខែនៅសល់តែ500ប្អូនចំណែនគេដែរបើគេបើថាគេកំពុងតែប្រាក់ចំណូលកើនឡើងឧទាហរណ៍ថាពីមុនរកបាន1,200ស្រាប់តែឥឡូវនេះរកបាន1,300 1,500 2,000 3,000 4,000អានឹងយើងថាកើតចិត្តចំណែនផ្ទុយទៅវិញនេះប្រាក់ចំណូលគេថយចុះជាងមុនតារកបាន1,200ចាយអស់500អឺនៅសល់500ចាយអស់700បង់រំលោះមិនបានទៅជាចំណែនគេវិញគេកំពុងថយណាមិនគេកំពុងកើនទេគេកំពុងតែថយអានឹងទី1ចំណុចទី2គឺប្អូនសាក់គិតមើលថាកាលមុនកាលគេមិនទាន់ទិញឡានគេធ្វើការងារបានប្រាក់ខែ1,200គេសល់1,200ឬក៏ថាយក1,200នោះប្រើការគេមានប្រាក់ខែប្រាក់ចំណូល1,200ហើយគេមានចង្វាយតែមួយទេគឺប្រធានក្រុមហ៊ុនរបស់គេឥឡូវអាប្រាក់នេះ1,200នៅសល់តែ500ទេហើយកើតចង្វាយដល់ទី2ចង្វាយទី1គឺប្រធានក្រុមហ៊ុនហ្នឹងចង្វាយទី2គឺក្រុមហ៊ុនឡានក្រុមហ៊ុនឡានអញ្ចឹងគេបង្កើតចង្វាយឲ្យខ្លួនគេដល់ទៅថែមមួយទៀតគឺ2បើមិនជាប្អូនគួរចំណែនគួរចំណែនតែលក្ខខណ្ឌមុនគេបានប្រាក់ខែ1,200ហើយមានចង្វាយតែមួយអាហ្នឹងបើថាចិត្តយើងចំណែនបើការពិតយើងមិនត្រូវចំណែនទេតែបើមិនជាចិត្តយើងវាចំណែនគួរតែចំណែនអានោះចង្វាយមានតែមួយប្រាក់ចំនួន1,200ដល់ឥឡូវនេះមិត្តភ័ក្តិកំពុងតែថយចុះសោះហ្នឹងណាចង្វាយមានដល់តែ2កើនចង្វាយហើយថយប្រាក់ចំណូលហើយទៅជាចំណែនវិញបើមិនជានារីដែលជាមិត្តភ័ក្តិនោះគាត់រកលុយបាន1,200ដុល្លារក្នុងមួយខែហើយគាត់យកលុយនោះគាត់យកលុយ700ដែលបង់គេនេះណាសន្សំសន្សំយកទៅវិនិយោគសន្សំយកទៅបើកអាជីវកម្មសន្សំយកទៅជួលមនុស្សបាន2បីនាក់បើកហាងកាហ្វេបើកអីទៅ700នេះគឺថាបើយើងជួលគេអាចបាន3នាក់ជួលគេធ្វើអីមួយជួលគេលក់ទំនិញអញ្ចឹងយើងសុខចិត្តចំណាយលុយជួលមនុស្សបាន3នាក់ឬ2នាក់ហើយ3ឬ2នាក់ហ្នឹងគេអាចរកចំណូលឲ្យយើងបានម្នាក់$1,000បើម្នាក់បាន$1,000បាន$2,000នេះក្នុងករណីដែលយើងជួលគេបើកទំនិញបើកហាងបើកការលក់ទំនិញឬក៏លក់កាហ្វេឬក៏យើងអាចសន្សំមួយខែ700មួយខែ700គ្រប់ចំនួនកំណត់ណាមួយយកទៅទិញដីលុយតិចចឹងទិញដីឆ្ងាយតិចទៅតែយើងសល់លុយអា10,000នោះបូកអា10,000នឹងទៀតណាតែបើយកអា10,000លុយកក់ហ្នឹងយកទៅទិញដីបានមួយប្លង់នៅឆ្ងាយតិចទៅមិនមែន1 ឡូទេមួយប្លង់មួយផ្ទាំងណាលុយយើងតិចយើងទិញឲ្យឆ្ងាយតិចទៅ
ឬក៏ថាយើងបើកហាងបោកអ៊ុតបើយើងបើកហាងបោកអ៊ុតយើងជួលមនុស្សបាន2 3នាក់ដែរប្រាក់ខែប៉ុណ្ណឹងលុយកក់ 10,000 ហ្នឹងលុយ 10,000 ដែលយើងកក់ឡានហ្នឹងយកទៅបើកហាងទៅហើយមួយខែ 700 នេះយើងយកទៅជួលមនុស្សបាន3នាក់ខែ 200 បោកអ៊ុតទៅរកចំណូលបានទៀតឬក៏បើកហាងកាហ្វេមួយទូចបើកហាងកាហ្វេមួយទូចថាអស់ 10,000 ចុះហើយអា700នេះ700ហ្នឹងគឺយកទៅជួលមនុស្សបាន3នាក់ឲ្យ3នាក់ហ្នឹងមករត់មកដំណើរការហាងកាហ្វេរបស់យើងក៏យើងរកចំណូលបានដែរនេះហៅថាលុយធ្វើការដើម្បីយើងថាយើងទៅធ្វើការឲ្យគេហ្នឹងគឺធ្វើការដើម្បីលុយហើយយើងទៅធ្វើការដើម្បីលុយប៉ុន្តែបានលុយមកយកលុយនោះមកឲ្យធ្វើការដើម្បីយើងវិញដល់យើងទៅធ្វើការដើម្បីលុយយកលុយទៅទិញឡានបងអំលោះវាបានសេចក្តីថាយើងនៅតែធ្វើការដើម្បីលុយហើយរឹតតែបំរើលុយថែមទៀតបើយើងយកលុយនោះទៅវិនិយោគយកលុយនោះទៅទិញនេះទីនោះដែលជាអាជីវកម្មរកប្រាក់ចំណូលឲ្យយើងបាននេះហៅថាធ្វើការដើម្បីលុយហើយយកលុយនោះមកធ្វើការដើម្បីខ្លួនវិញវាធ្វើការប្រហែលជា3ទៅ5ឆ្នាំយើងអាចរលាស់ខ្លួនចេញពីការធ្វើការងារឲ្យគេនឹងមកធ្វើតកែវិញឥឡូវខ្ញុំក៏បានបញ្យលទៅប្អូនស្រីនឹងទៀតខ្ញុំបញ្យលនឹងចប់ទៅគាត់ក៏យល់គាត់ឈប់ចំណានឈប់អីទៅហើយគាត់ក៏សួរថាតើតាគាត់ត្រូវធ្វើម៉េចឥឡូវគាត់អត់ចង់ទិញឡានទៀតទេខ្ញុំថាបើប្អូនរកស៊ីផ្នែកសម្ផស្សអញ្ចឹងជិះម៉ូតូខ្លាចក្តៅទិញឡានក៏បានដែរប៉ុន្តែទិញឡានណា 3-4,000 ជិះទៅ 3-4,000 ជិះទៅជិះដើម្បីតែសុវត្ថិភាពទៅបានហើយទៅឆាតឆាយអីដល់25,000ឬក៏សូម្បីតែ 10,000 ហ្នឹងក៏ថ្លៃផងទិញកូនឡានទូចជីកការពីកុំឲ្យត្រូវក្តៅកុំឲ្យខូចសម្ផស្សខូចអីទៅបានហើយហើយនៅសល់លុយនេះយកលុយទៅណាយើងមកអាជីវកម្មរបស់យើងនេះយើងនៅខ្វះមនុស្សប្រើនៅឡើយយើងទៅជួលស្រីស្អាតមួយមកបើថាយើងត្រូវចំណាយមួយខែ700ដុល្លារទៅបង់ទៅលើឡានឥឡូវយើងយកតែ500ជួលក្មេងស្រីម្នាក់ដែលស្អាតមកជួយលក់ទំនិញយើងបន្តទៀតទៅឬក៏ជួលបានច្រើនជាងនឹងហើយបានលុយមកកុំតាន់អាលទិញបំណុលអញ្ចឹងបានលុយមកទិញទ្រព្យបានលុយមកទិញទ្រព្យបានលុយមកទិញទ្រព្យយើងហូបអត់ហូបឃ្លានសិនណាក្នុងដំណាក់កាលនេះគឺហូបអត់ហូបឃ្លានសិនទៅស៊ីអត់ស៊ីឃ្លានគេហៅថាស៊ីអត់ស៊ីឃ្លានស៊ីអត់ស៊ីឃ្លានសិនទៅកុំតាន់រស់នៅក្នុងស្ថានភាពមួយដែលទំនើបតាមទំនើងកុំតើអាចចើកតាមចិត្តយើងត្រូវប្រផិតប្រផាយសិនទៅឲ្យវាស្ដួចតែកុំឲ្យវាដាច់តស៊ូអត់ធ្មត់កាត់បន្ថយការប្រើប្រាស់របស់ brand កាត់បន្ថយចិត្តរបស់យើងដែលចើកនឹងយើងកាត់បន្ថយចំណូលដែលបានទាំងឡាយយកមកពង្រីកអាជីវកម្មប្រសិនបើយើងមានអាជីវកម្មហើយបើថាយើងមិនទាន់មានអាជីវកម្មយើងសិក្សារៀនសូត្រលុយនឹងយកមកវិនិយោគលើខ្លួនយកមកសិក្សារៀនសូត្រហើយបើកអាជីវកម្មឬក៏ថាយើងសន្សំបានគ្រប់ចំនួនយកទៅទិញទ្រព្យទិញដីព្រោះដីវាកើនឡើងថ្លៃប៉ុន្តែទិញដីនឹងឲ្យចេះមើលទៀតឲ្យមានចំណេះដឹងខាងដីធ្លីនឹងទៀតកុំទិញដីក្នុងព្រៃក្នុងផ្សៃដែលមិនដឹងឆ្នាំណាបានទៅដល់ការអភិវឌ្ឍទៅដល់ទិញដីជាយបន្តិចតម្រាំថាបើដីនឹងយើងទិញ 20,000 ដុល្លារអញ្ចឹងទៅដល់5ឆ្នាំក្រោយវាអាចឡើងដល់200,000ដុល្លារ300,000ដុល្លារទិញក្នុងចក្ខុវិស័យរបៀបចាយលុយរបស់អ្នកមានគឺអ្នកមាននឹងអ្នកដែលមានគំនិតមានហ្នឹងណាគេបានលុយមកគេយកលុយនឹងទៅទិញទ្រព្យគេបានលុយមកគេយកលុយនឹងទៅបង្កើតលុយគេបានលុយមកគេយកលុយទៅបង្កើតលុយគេបានលុយមកគេយកលុយទៅបង្កើតលុយ